ក្រុមបង្វឹកបួនអ្នកដែលបាសេឡូណាបានសម្រេចបានចប់តំណែងរបស់រ៉ូណាល់ដូកូម៉ែនភ្លាមៗបន្ទាប់ពីលោកបានបរាជ័យក្រុមថ្មីជើងវ៉ាលេកាណូមួយទៅនឹងសូននៅក្នុងក្របខ័ណ្ឌឡាលីកាសប្តាហ៍ទី10មូលហេតុដែលបរិសុជាតិហូឡង់រូបនេះត្រូវបានក្រុមនីមានប៉ុនបាសេឡូណាបញ្ចប់ទួនាទីបន្ទាប់ពីដឹកនាំក្រុមទទួលបានលទ្ធផលមិនល្អទាល់តែសោះដោយបរាជ័យ 3-0នៅក្នុងចំណោមបួនលើកចុងក្រោយបច្ចុប្បន្នបាសេឡូណាក
េង3ប្រកួតគិតមកទល់ពេលនេះយើងទៅតាមសារព័ត៌មានមកការបញ្ចុះផ្សាយថាក្រុមជើងឯកក្របខ័ណ្ឌ La Liga 26សម័យកាលនេះបានតាក់ទងជាមួយនឹងគ្រូបង្វឹកថ្មីដើម្បីមកកាន់តំណែងទំនេរនៅទឹកដីខេមនូគឺអតីតខ្សែបម្រើ Xavi Hernandez ដែលបច្ចុប្បន្នគឺជាគ្រូបង្វឹកនៅក្រុម Al Sadd SC នៅក្នុងក្របខ័ណ្ឌនៃប្រទេសកាតាដែលឡែកសម្រាប់បេក្ខភាព3រូបផ្សេងទៀតដែល Barcelona ធ្វើការតាក់ទងដូចគ្នាផងដែរនោះគឺគ្រូបង្វឹកលោក Antonio Conte Philippe Coucou ដែលកំពុងទំនេរមិនមានការងារធ្វើនឹងគ្រូបង្វឹកជំរឿជាតិបាល់សេតរ៉ូបេតូម៉ាទីណេសផងដែរគួរឲ្យដឹងផងថាក្រោយពីការចាត់ចែងពីតំបន់កាតាឡាន Xavi បានទៅកាន់និងខ្លាចជាគ្រូបង្វឹកនៃក្រុម Al Sadd នៅក្នុងឆ្នាំ2019ដោយរយៈពេល3រដូវកាលនេះគេបានឈ្នះពានរង្វាន់ចំនួន7គ្រឿងហើយគេនឹងខ្លាចជាគ្រូបង្វឹកថ្មីរបស់ក្រុម Barcelona នៅក្នុងពេលឆាប់ៗនេះបន្ទាប់ពីកិច្ចចរចានានាជាមួយនឹងក្រុម Al Sadd ត្រូវបានបញ្ចប់បាជូអែនខ្លាចជាគ្រូបណ្ដោះអាសន្នអេសាវីនឹងខ្លាចជាគ្រូពេញសិទ្ធិនៅក្នុងពេលឆាប់ឆាប់នេះក្លឹបបាសេឡូណាបានធ្វើការប្រកាសជាផ្លូវការនៅក្នុងការតែងតាំងលោកស៊ូជីបាជូអែនគឺជាគ្រូបណ្ដោះអាសន្នរបស់ក្លឹបចាប់ពីពេលនេះតទៅក្រោយពីលោក Ronaldo Koeman ដែលជាអតីតគ្រូបង្គោលក្លឹបនេះត្រូវបានបញ្ចប់ទួនាទីនេះបើយើងទៅតាមការចុះផ្សាយនៅលើបណ្ដាញសង្គមរបស់ក្លឹបផ្ទាល់លោកបាជូអែនដែលជាគ្រូបង្គោលក្រុមបំរុងបាសេឡូណាផងដែរនោះនឹងត្រូវបានលោកជូអែនឡាប៉ាតាប្រធានក្លឹបនេះណែនាំទៅកាន់ក្រុមជួយថែមមុនពេលហ្វឹកហាត់នៅក្នុងពេលនេះតែម្ដងហើយគ្រូបង្គោលបណ្ដាអាសន្ននឹងផ្ដល់បទសម្ភាសន៍នៅក្នុងសនសុទ្ធកាសែតពីការប្រកួតទល់ជាមួយនឹងក្រុមអាល់វ៉ាសតែម្ដងចំពោះ Xavi Hernandez វិញបើតាមការចុះផ្សាយរបស់លោក Romano Del Chi កំពូលអ្នកកាសែតមួយរូបបានលើកឡើងថាលោកបានព្រមព្រៀងនឹងបាសាហើយនឹងមកធ្វើជាគ្រូបង្គោលនៃក្លឹបនេះនៅក្នុងពេលឆាប់ឆាប់នេះពោលគឺនៅពេលដែលនីតិវិធីផ្ដាច់កុងត្រាជាមួយនឹងក្រុមអាល់សែតត្រូវបានបញ្ចប់ជាស្ថាពរNewcastle United នឹងយក Hazard ពីអធិរាជសននៅក្នុងខែមករានេះតែម្ដង Newcastle United ចង់ចុះហត្ថលេខាលើ Eden Hazard នេះបើយើងទៅតាមការចុះផ្សាយរបស់ El Chiringuito ប្រភពខាងលើបានអះអាងថាសារីកាប្រេង Newcastle ចង់ដណ្ដើមយកកីឡាករសញ្ជាតិ Belgic Eden Hazard នៅដើមខែមករាឆ្នាំ2020នេះចំពេលដែលខ្សែបម្រើឆ្នាំរូបនេះមានបំណងចង់ចែកចេញពី Real Madrid Newcastle បានខ្លាចជាក្លឹបធំជាងគេបំផុតនៅលើពិភពលោកបន្ទាប់ពីក្រុមហ៊ុន Saudi Arabia Public Investment Fund បានកាន់កាប់ខ្លាចជាម្ចាស់ក្លឹបជាមួយនឹងលុយរាប់ពាន់លានដុល្លារខណៈដែលបច្ចុប្បន្នក្រុមសារីកាប្រេកំពុងតែជួបរដូវកាលដ៏អាក្រក់បំផុតដោយឈរនៅបាតដារាងនៃលីគកំពូលរបស់អង់គ្លេសអ៊ីងលីសព្រីមលីគប្រឈមនឹងការធ្លាក់ទៅលេងនៅលីគលំដាប់ទី2ទន្ទឹមនឹងនេះផងដែរអតីតខ្សែប្រយុទ្ធក្រុមតៅខីឆាស៊ីគឺ Hazard បានធ្លាក់ចេញពីការពេញចិត្តរបស់គ្រូបង្វឹកលោក Carlo Ancelotti ខណៈដែល Rodrigo និង Vinicius Junior ត្រូវបានគេប្រទះឃើញជាញឹកញាប់នៅក្នុងការប្រែប្រាស់របស់លោក Carlo Ancelotti Real Madrid អាចនឹងបញ្ចេញ Hazard ចេញដើម្បីគឺជាការកាត់បន្ថយការចំណាយរបស់ក្លឹបផងដែរRonaldo ប្រកាសថាមិត្តស្រីរបស់គេបានពោពោះកូនភ្លួខ្សែប្រយុទ្ធ Cristiano Ronaldo បានប្រកាសដំណឹងល្អមួយជូនអ្នកគាំទ្រគឺមិត្តស្រីរបស់គេអ្នកនាង Georgina Rodriguez កំពុងពោពោះកូនភ្លួ Georgina មានវ័យ27ឆ្នាំកំពុងពោពោះបាន3ខែហើយនេះបើយើងទៅតាមការបញ្ជាក់របស់ទស្សនាវដ្តី Hola កីឡាករសញ្ជាតិព័រទុយហ្គាល់រូបនេះបានមានកូន4នាក់គឺ Cristiano Jr ដែលជាកូនច្បងកូនភ្លួ Eva និង Matteo ដែលកើតចេញពីម្ដាយមិនស្គាល់ឈ្មោះដែល Ronaldo បានជួលឲ្យពោពោះនឹងកូនម្នាក់ទៀតគឺ Alana Matteoទីណាដែលជាកូនដែលជាអូជីណាបានបង្កើតយ៉ាងណាមិញរ៉ូណាល់ដូនឹងត្រូវគេរំពឹងទុកថាស្វាគមន៍កូនភ្លោះ2នាក់ទៀតនាពេលខាងមុខនេះដោយបានបង្ហោះសារមួយបញ្ជាក់ប្រាប់អ្នកគ្រប់គ្រងថាពិតជាមានភាពរីករាយណាស់នៅក្នុងការប្រកាសថាពួកយើងនឹងបានកូនភ្លោះបេះដូងរបស់ពួកយើងគឺពុះពេញទៅដោយក្តីស្រឡាញ់ពួកយើងសឹងតែរងចាំជុំអ្នកមិនបានទៅហើយចំណែកឯម្ដាយរបស់គ្រីស្ទីណូរ៉ូណាល់ដូក៏បានអបអរសាទរកូនប្រុសផងដែរថាសូមឲ្យចៅចៅទាំងអស់មានសុខភាពល្អនេះគឺជារឿងដែលសំខាន់បំផុតគួរបញ្ជាក់ផងដែរថារ៉ូណាល់ដូបានស្រឡាញ់គ្នាជាមួយនឹងអ្នកនាង Georgina Rodriguez ចាប់តាំងពីឆ្នាំ2016ដោយពួកគេបានជួបគ្នានៅក្នុងហាងមួយដែលអ្នកនាងធ្វើការនៅសាខានៃទីក្រុង Madrid នៃប្រទេសអេស្ប៉ាញជីវិតនិងអាជីពរបស់សាឡានឹងត្រូវដាក់បញ្ចូលនៅក្នុងកម្មវិធីសិក្សានៅប្រទេសអេស៊ីបថ្មីៗនេះមូហាម៉េតសាឡាបាននិយាយនៅក្នុងបទសម្ភាសន៍ជាមួយនឹង Sky Sport ថា
គាត់តែងតែស្រមៃចង់ធ្វើជាគំរូវិជ្ជមាននឹងជាគំរូដល់ក្មេងៗនៅទូទាំងប្រទេសអេស៊ីបដែលជាប្រទេសកំណើតរបស់គាត់ហើយឥឡូវនេះបើយើងទៅតាមកាសែតThe Times បានឲ្យដឹងថាអាជីពនឹងជីវិតរបស់កីឡាកររំហងក្រហមលីវ៉ាភូលនឹងត្រូវបានបង្រៀននៅក្នុងសាលាទូទាំងប្រទេសអេស៊ីបរបាយការណ៍បានបន្ថែមទៀតថាជីវិតរបស់កាសែតប្រយុទ្ធឆ្នាំរូបនេះត្រូវបានបញ្ចូលនៅក្នុងកម្មវិធីសិក្សាជាតិក្នុងប្រទេសកំណើតរបស់គាត់ដើម្បី
តម្នាក់នៅក្នុងពិភពលោកបច្ចុប្បន្នមូហាម៉េត សាឡាបានក្លាយជាកីឡាករលំដាប់កំពូលពិភពលោកនិងជានិស្សិតបញ្ចូលទីច្រើនជាងគេបំផុតនៅតំបន់អឺរ៉ុបក្នុងរដូវកាលនេះដោយរកបាន15គ្រាប់នៅក្នុងការបង្ហាញខ្លួន12ប្រកួត2គ្រប់កម្មវិធីការប្រកួតទាំងអស់របស់ក្រុមហង្សក្រហមមូលហេតុដែលមែនយូបរាជ័យនៅក្នុងការនាំយក Haaland Manchester United បានដាក់សំណើធំសម្រាប់ការនាំយក Erling Haaland ក៏ប៉ុន្តែលោក Raiola ដឹងថាខ្សែប្រយុទ្ធវ័យក្មេងរូបនេះគឺមានភាពល្អប្រសើរជាងនៅក្រុម Dortmund នាយកប្រតិបត្តិ Borussia Dortmund លោក Jürgen Vake បាននិយាយអំពីការចោះហត្ថលេខាទៅលើ Erling Haaland ពីក្រុម Red Bull Salzburg និងរបៀបដែលពួកគេគ្រប់គ្រងដើម្បីផ្ដួលក្រុម Manchester United ដើម្បីចោះហត្ថលេខាលើក្រុមពេជ្រមួយនេះ Vake បានប្រាប់ទៅកាន់សារព័ត៌មាន Sport One ថាការផ្ដល់ជូនពី Manchester United គឺល្អជាងក៏ប៉ុន្តែរ៉ៃអូឡាដែលជាភ្នាក់ងាររបស់ Haaland បានឲ្យដឹងថា Erling Haaland គឺល្អប្រសើរជាមួយនឹងយើងពលគឺគេទៅលេងនៅក្រុម Dortmund កើតមកទល់ពេលនេះ Haaland ត្រូវបានគេចាត់ទុករួចទៅហើយថាគឺជាកីឡាករកំពូលរបស់ពិភពលោកដែលគេចាប់តាំងពីបង្ហាញខ្លួនសម្រាប់ក្រុម Borussia Dortmund ចាប់ពីដើមឆ្នាំ2020មកគេសុទ្ធបញ្ចូលទីរហូតដល់70គ្រាប់នៅក្នុងការបង្ហាញខ្លួន69ប្រកួតហើយនឹងត្រូវបានក្លឹបធំៗជុំវិញពិភពលោកធ្វើការចាប់អារម្មណ៍ជាខ្លាំងRafael Varane ត្រឡប់មកវិញហើយសារព័ត៌មាន The Sun បានឲ្យដឹងថាខ្សែការពារ Rafael Varane បានត្រឡប់មកហ្វឹកហាត់ជាមួយនឹងសមាជិកក្រុម Manchester United វិញហើយក្រោយពីជាសះស្បើយពីរបួសបរាជ័យក្រុមធ្វើជើងក្រុមភ្នៅ Liverpool កាលពីចុងសប្តាហ៍កន្លងទៅត្រូវបានគេមើលឃើញមួយជ្រុងទៀតថា Manchester United បានអវត្តមានកីឡាករសញ្ជាតិបារាំង Rafael Varane ទើបធ្វើឲ្យមានចន្លោះប្រហោងយ៉ាងធំនៅតំបន់កាពីកណ្ដាលស្របពេលដែលកីឡាករ Harry Maguire គឺមិនអាចបំពេញកាតព្វកិច្ចនេះបានល្អកីឡាករវ័យ28ឆ្នាំរូបនេះបានទទួលរងរបួសនៅអំឡុងពេលប្រកួតពានរង្វាន់ Nation League ដែលក្រុមមាន់កូកបារាំងបានយកឈ្នះ 2-1 ទៅលើក្រុមគូជុលអេស្ប៉ាញ Varane ត្រូវបានព្យាករថានឹងខកខានការប្រកួតជាមួយនឹង Man U ច្រើនសប្តាហ៍រហូតដល់ខែក្រោយឯណោះក៏ប៉ុន្តែទីបំផុតរូបគេត្រូវបានអនុញ្ញាតឲ្យចូលរួមការប្រកួតឡើងវិញបន្ទាប់ពីក្រុមគ្រូពេទ្យបានបញ្ជាក់យ៉ាងច្បាស់ថាកីឡាកររូបនេះបានជាសះស្បើយពីរបួស 100% ហើយវាគឺជារឿងដ៏ល្អផងដែរសម្រាប់ក្រុមបៃសាយក្រហមបើសិនជារូបគេបានចូលរួមជួយក្រុមនៅក្នុងការប្រកួតចុងសប្តាហ៍នេះវិញនៅពេលដែល Manchester United កំពុងតែដាក់កំហិតឲ្យលោក Ole Gunnar Solskjaer ត្រូវតែដឹកនាំការប្រកួតឲ្យបានល្អពេលបច្ចុប្បន្ននឹងក្រុមមាន់ក្នុងមេថតថ្នាក់ Hotspur ក៏ដូចជាបន្តលេងនៅក្នុងក្របខ័ណ្ឌ Champions League ជាមួយនឹង Atalanta ជាដើមខ្សែការពារដ៏ឆ្នើមរបស់ Napoli ចង់ចាចេញពីក្លឹបទៅកាន់ក្លឹបធំៗខ្សែការពារ Koulibaly របស់ក្លឹប Napoli និយាយថាគេនឹងចាចេញពីក្លឹបដើម្បីចូលរួមជាមួយនឹងក្រុម Manchester City, Barcelona ឬ Real Madrid តែប៉ុណ្ណោះបើទោះបីជាមានទំនាក់ទំនងពីមុនជាមួយនឹង Manchester United និង Liverpool ក៏ដោយកីឡាករវ័យ30ឆ្នាំរូបនេះគឺជាតួអង្គដ៏សំខាន់នៅក្នុងក្រុម Napoli ចាប់ពីឆ្នាំ2014ដោយបានបង្ហាញខ្លួនជិត300ប្រកួតសម្រាប់ក្លឹបមួយនេះនៅក្នុងក្របខ័ណ្ឌ Serie A និងបានទាក់ទាញការចាប់អារម្មណ៍ពីក្លឹបធំៗនៅទូទាំងទ្វីបអឺរ៉ុបលោកផនថា Manchester United ជារឿយៗត្រូវបានផ្សារភ្ជាប់ជាមួយនឹងការផ្លាស់ប្ដូរសម្រាប់គេដូចជា Liverpool ផងដែរតែទោះបីជាយ៉ាងណាក៏ដោយបីសាយក្រហមបានចុះហត្ថលេខាលើ Rafael Varane ហើយហង្សក្រហមវិញគឺបានយកកីឡាករ Konate រួចរាល់អស់ទៅហើយខណៈដែលកីឡាកររូបនេះគឺបន្តនៅជាមួយ Napoli ដដែលមេនេរីកុនគ្រូតាខ្លាំងខ្លាំងលោកស្ទីនីកូលដែលជាវីរៈបុរសរបស់ក្លឹប Liverpool បានរីកុនគ្រូតាសើអាឡិចហ្វកសិនរបស់ Manchester United រឿងធ្វើដំណើរទៅកាន់ទីលាន Carrington នៅថ្ងៃដែលថ្នាក់លើរបស់ក្លឹបបានពិភាក្សាអំពីស្ថានភាពរបស់គ្រូបង្វឹក Ole Gunnar Solskjaer សើអាឡិចត្រូវបានគេស្គាល់ថាគឺជាវីរៈបុរសរបស់បៃសាយក្រហមដែលលោកបានចូលនិវត្តន៍ពីការដឹកនាំក្លឹបមួយនេះហើយក៏ជារឿយៗគេតែងតែឃើញលោកគ្រូជាឆ្លាល់នឹងស្ថានភាពរបស់ក្លឹបណាហើយលោក Solskjaer ក៏ធ្លាប់ជាកូនសិស្សរបស់លោកផងដែរដោយឡែក Solskjaer ដែលជាបង្វឹកបច្ចុប្បន្នរបស់ Man U បានដឹកនាំក្រុមឲ្យប្រកួតចាញ់ Liverpool 5-0 រួចមកហើយគឺថ្នាក់លើរបស់ក្លឹបបានបើការប្រជុំដើម្បីកំណត់វាសនារបស់គ្រូបង្វឹកសញ្ជាតិ Norway រូបនេះដោយនៅក្នុងនោះសើ Alex Ferguson ក៏បានទៅកាន់ទីលាន Carrington នៅក្នុងថ្ងៃនោះផងដែរ
Yang nam anh lộn đi cố bài chì kết tổng vớ rồi bỏ xa à lệch cư bật chì mắn xa xóm tốt tại xóa prua lô cư. Mình cố tới tì nô chấm thang đa sốc chìa công phong tại rộng xóm biên ở tê. Đói khi nông nô lục bàn phần dồn thạc nhằm bật chìa xa ọp xa à lệch phô cơ sân. Tờ lên nơi tì liên khó rì tòn. Vì bật chìa ạc rõ mơ ná xâm rạm. Nế chặt ca tư tư sốc chìa vì bây đôi chìa cử trâu. Tờ mơ lôn xa đa thờ khó cư chìa bêl vê lia đèl vì mắn xa xóm. Bật sân chìa phô cơ sân. Trong tờ khá rì tòn hẹt ở vai cao mắn tớ bắn tỏ bì bô kê chìa ca bà cuốt bây tờ bún chọp chọp khní. Vì thờ ơi mơ tờ xa thám phê căn tay ạc rõ xâm rạp ô lê. Vì thờ ơi tù nơi tì rô bò ô lê rô sát bạc ơ. Khi nhóm mắn chôl chật bẹp nít tốt tại sọ bởi khi nhóm chìa ô lê khi nhóm miên ả rõm thà. Rô ám khẳng nà. Cú bên chìa phân thà sơ Alex Ferguson đặc nòm Manchester United rô đa tơ mà phơi bàm bì chân ám đòi chân nếp Sở xâm nọp Koeman nâng ai chạy chênh từ 8 cụ đài. Barcelona xâm lăng khớ nhạc bánh chênh lúc đi chung chênh nâng khăn khai mẹ cả rạo bọn tốt bì bắn đình lục Ronaldo Koeman chênh. Các bì thằng anh bốt còn lòng từ. Lúc đi chung cư chỉ ca cho hạt tê lê khá lời lễ khăn chạy chương đọc cô ôi phía bà ớt cao. Nước khăn thằng anh bốt còn lọt này, cạp tê kê la co rạc đất cả đào bởi tốt bây chi chẳng nạc đòi xe phía dân rụm này bàn chỗ rụm chung mươi nâng Barcelona đòi bè. Lứa ca chọn bàn bì xâm nạc cụ bằng vật lục Ronaldo Koeman. Chủ mũi, nâng lúc Ronaldo Koeman trái trình xe phía dân dân chết hồ lõng co bà hào chìa nâng đá tạm phá lời nếp phòng đài. Dương tư tạm bắt bà nhát kê la co cư mân ái trời. Bàn anh nhạt ôi tờ lên krom tì bay nước khăn rạc đất cao tè mũi nổi Nâng, miễn sẽ đáy phiếp nâng khăn ông ca cho rùm chung mươi nâng cọng xanh tiết, nâng khăn ông khai mẹ cả bỏ sẵn bà sơ vì là mân chọn ôi quát ra lọc tàu vinh nửa tê. Mbappe nâng ở Vatamin này càng bà cụt. Sẽ bà dốt khi liên Mbappe nâng ở Vatamin nâng khăn ông ca bà cụt ra viên club Paris chung mươi nâng cọng lille, nâng khăn ông cọp khăn lịch ống, nâng thương ngay tì xam sập khai tô la bì bọn ở phải mùi. Nước khăn ông bởi này Mbappe miền bánh hà chư. Nâng cung phong tốt tốt bàn cáp chiếc bàn hời. Kể là có rụng này trả lọc mọc vật hát chứa mùi nâng cọng vây nơi đàm sắp bà đá cọi. Hai nước khăn ông cáp chấp xa nước cơ bàn riêng rõp ông bình sản phíp xe cả phía xôi chí ô ra mốt thà. Rụng bấng, nâng chia xa sắp bài hay ai trả lọc mọc vật hát vây nữ. Khăn ông sắp bà đá cọi, rí ai. Xe bàm rỡ, mà cô vỡ ra tí nâng trả lọc mọc vây nữ khăn ông ông long bế l